Amen. អងតាមបទីឋានរបស់បងអូនដែលមិនបានមកក្តីឬក៏មានជំងឺតាមមន្ទីរពេទ្យឬក៏តាមផ្ទះក្តីសូមយើងបានសូមជម្រាបទាំងអស់គ្នាអរព្រះគ្រីស្ទអម្ចាស់ទុំគុំសូមមកលំអោនកាយញាចំពោះទ្រង់សូមឲ្យទុំគុំទាំងអស់គ្នាបានលន់តួនៅពើបាបតែទុំគុំមានទោះជាទុំគុំធ្វើខុសក្នុងបងប្អូនក្តីមិត្តភក្តិក្តីនិងពុកម្ដាយក្តីសូមប្រងអត់ទោសទុំគុំពេលនេះបងឲ្យទុំគុំសូមអំពាវនាវដល់ព្រះនាមព្រះអង្គសូមប្រងប្រទានពររបស់បងអូនទុំគុំដែលគេមិនបានមកថ្វាយបង្គំប្រងសូមអង្គុងជាមួយនឹងគេឲ្យគ្រួសាររបស់គេបានសុខសាន្តមានសេចក្តីរីករាយនិងម្លោះដោយសារព្រះគុណទ្រង់សូមប្រងប្រទានពររបស់បងអូនដែលមានជំងឺនៅមន្ទីរពេទ្យក្តីឬក៏សម្រាប់នៅផ្ទះក្តីក៏សូមដាក់ត្រង់ដាក់ប្រហោះលើគេផងដែរឲ្យការជំងឺទាំងឡាយនោះបានជាដោយសារព្រះបន្ទូលទ្រង់និងប្រហោះរបស់ត្រង់ប្រងសូមប្រងប្រទានពររបស់បងខ្មែរជាពិសេសនៅក្នុងឡងបិចនេះនោះឡងបិចជាច្រើនដែលមិនទាន់បានជាព្រះនាមព្រះសូមប្រងឲ្យគេបានពន្យល់ឲ្យគេបានបែចិត្តប្រែចិត្តមកទទួលព្រះអង្គជាព្រះអង្គសង្គ្រោះផងដែរប្រងឲ្យទុំគុំមានតែពាក្យអំពាវនាវរកព្រះនាមព្រះអង្គទេទុំគុំទាំងអស់នេះគ្មានសមត្ថភាពប៉ុន្តែទុំគុំសំពឹងលើព្រះអង្គ 100% ទុំគុំសូមអំពាវនាវដល់ព្រះនាមទ្រង់សូមឲ្យព្រះចេស្តាទ្រង់បានធ្វើការនៅក្នុងចិត្តកូនម្នាក់ៗផងដែរទុំគុំសូមអរព្រះគុណទ្រង់សូមរងប្រទានពររបស់បងប្អូននៅទីនេះទុំគុំសូមសេចក្តីអធិដ្ឋាននេះទៅក្នុងព្រះពរព្រះនាមព្រះចាស់ព្រះយេស៊ូវគ្រីស្ទអាមែនគាត់បានសំយាបានសរុបចិត្តខ្លៃបន្តិចមុននឹងយើងចូលដល់ព្រះបន្ទូលផងព្រះអង្គអបចាស់ឲ្យទុំគុំអរគុណព្រះអង្គនៅពេលរសៀលនេះដែលទុំគុំអ្នកអស់គ្នានៅមានជីវិតរស់នៅមានដង្ហើមដកនៅមានសុខភាពនៅរស់មានជីវិតនៅឡើយដូច្នេះក្នុងការដែលទុំគុំជាមនុស្សដែលព្រះបានបង្កើតមកឲ្យទុំគុំបានចូលមកថ្វាយបង្គំព្រះអង្គសិក្សាព្រះបន្ទូលព្រះអង្គប្រកបជាមួយព្រះអង្គត្បិតទុំគុំទាំងអស់គ្នាជាកូនរបស់ផងព្រះអង្គតើស្រឡាញ់ហើយប្រកបជាមួយទ្រង់ជារៀងរាល់ពេលផងដែរទុំគុំសូមការទាំងអស់នេះក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនមុននឹងបន្តនៅក្នុងសេចក្តីអធិប្បាយបន្តទៅទៀតអំពីព្រះមេស៊ីនេះយើងឃើញព្រឹត្តិការណ៍ជាច្រើនកើតនៅចំតាពេលដែលសំខាន់របស់យើងគឺក៏ចេះតែសំខាន់ដែរគឺមានន័យថានៅក្នុងសង្គមអាមេរិកកាំងនេះនៅឡងបិចនេះអង្គរិនព្រីសាប៉ុណ្ណឹងឡាននោះ3ថ្ងៃហើយខាង French Church ចិត្តផងដល់ខ្លាំងហ៎ដល់ថ្ងៃអាទិត្យហើយក៏នៅតែប៉ុណ្ណឹងគឺថាមនុស្សពេញដូចគេគឺថាថ្ងៃអាទិត្យហ្នឹងគឺគេដដើមនេះខ្ញុំនិយាយសង្គមអាមេរិកកាំងពេញខ្នល់នឹងទៅទីក្រុងនឹងទៅហើយព្រះវិហារសាលកៃដូច្នេះយើងចូលមកដល់កន្លែងហ្នឹងហើយកាន់តែឆ្ងាយទៅឆ្ងាយទៅក្រុងឡងបិចកាន់តែឆ្ងាយដល់ឆ្ងាយពីព្រះមានដឹងប្រជាជនពលរដ្ឋអាមេរិកនៅឡងបិចនេះប្រហែលនេះឯង44 45អត់ដល់កន្លះលានទេណែហើយបើគិតជាស្ថិតិខ្មែរច្រើនជាងពួកខ្មៅខ្មែរ 50,000 នាក់ណាម្ដុំយើងហ្នឹងណាវាមិនទៅទាំងអស់សិទ្ធាណាម្ដុំហ្នឹងចុះទុំពេញប្រជាជនម៉ានអ្នកដឹងណា2 លានអត់ទេតាទីក្រុងទេអូ7 លាន1លានជាងទេអត់ដល់3ទេការចំនួន75 74 73 45ហ្នឹងពេលសង្គ្រាមហ្នឹងជនភៀសខ្លួនរត់ចូលមកវាឡើងជាង7 3លានពេលហ្នឹងបាទឥឡូវលើសតែមកលៀនជាងឯងមកលៀនកន្លះអីថាចិត្ត2ចុះហើយរឿងអីបានខ្ញុំនិយាយរឿងនេះមុននឹងចូលសេចក្តីច្បាយឥឡូវត្រឡប់មកឡងបិចយើងវិញនៅឡងបិចប៉ុន្មានឆ្នាំហើយម្នាក់ម្នាក់30ឆ្នាំជាងហើយហើយតើឃើញឡងបិចផ្លាស់ប្ដូររបៀបយ៉ាងម៉េចទេកាយយើងមកដល់ដបងស្រួលដើរទៅណាមកណាគ្មានអាណារោរឿងវាយយើងគ្មានអី
cái ngắt hay là bố phụ bạch so nơi cái gì mà đỏ thêm liếm cái lỗ đã cắt ra cái gì hai cái ấy lên bài tế thì cũng bạc ấm bức cái gì khi có thật xam tôi sẽ nằm vào đâu phần này lấy tôi lọc mà rừng dương bình sẽ thể tệ cái tâm thơ sơ về thamay thamay này cái là Generation X mà phụ câu dương cả trăm bạch sập ấy nâng á hay cái thơ sầm nua sòn mặt tệ mơ ta ta của mán nhạc chưa thật cầm phí ní chỉ bèm tu bèm bật bạch sắp từ cao sắp phía rồi bạch chưa thế bạch sắp từ cao sắp phía rồi chưa thật mà mến chỉ bèm tu bèm thế thật chết thật xe chết thật rương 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 vị tuyên rương tài như thế bạch sắp cao sắp phía rồi nó là dạp bê xam dạp xam đi hay à lê nếu mà càng ta lạc được tuyệt à lê nếu không thả rõ ảm rồi dương đi កាលពីថ្ងៃទី30ខែមេសាឆ្នាំ1863ឆ្នាំមុនលោកប្រធានាធិបតីអាប់រ៉ាហាំលីនកុនគាត់បានប្រកាសទុកជាថ្ងៃមួយសម្រាប់អធិដ្ឋានលន់តួតមអត់បន្ទាបខ្លួននេះខ្ញុំបកប្រែគ្រប់ពាក្យចេញមកខ្ញុំមិនមែននិយាយខ្លួនឯងទេចំពោះព្រះអម្ចាស់ tuần này tí là bao dương, bất tế là bao dương, cả đoạn dương, mà nước cột rút từ từ tua cho cả tuột tra, cả tục chất phân từ lơ ẩm na chết đa là bao bèo mà cha, luân tua nửa ẩm bự ba, cả rầm lông kết bệnh này, từ bệnh tiếp khôn, bây giờ ở bèo mà cha, bệnh tiên nơi sẽ đầy rung rương, sẽ đầy mệt ta cả na, từ tua nơi sẽ đầy bất đại bèo vĩnh bồ đề sắt. ตามประวัติศาสตร์บ้านปรับทาประเทศนาถือการแต่งนี้เติบบานตัวพระโพธิ์ปีพระอมจ่าประเทศสุดปัจจัยปีประเทศสุดปัจจัยมาร้อยชั่งน้ำมันอะไรเห็นใจจังเอ้โอ้ช่วยในคราวย้อนตอนยุโรปใส่กี่ช่วยให้นักสเตตเซปเรตหนึ่งในคราวยำจีรุ่นหนึ่งอะไรต่ออรุณเต้ให้ โดยเจตตมุนบานเตยปีหน้าบ้านเตยโอตายก็อาจจะทานถ้าเติมมุนยิ่งใจปีนี้จะปฏิบัติตัวยิ่งแต่บางทีก็ละเมาได้ฉับเมาไปบ่าเคยมากระตุ้มนั่งนั่งปิ้งเฮียประวัตินรกบินนี่ตามเข้มดังต่อได้มีปีหน้าเคยจังเต้ให้เข้มจำมือยูชนะไหมนี่คือปวดรัดอเมริกันตัวเตยตั้งขมายตั้งขมายตั้งขมายตั้งซอตั้งเองจะจู่โอตายตัวมวยอาจจะทานแต่ชิงปีร้อยเนี่ยได้ดำ ปิ้งแน่ดอกตาดอกกอดงามจังรวยอารมณ์กลายโฉมบานให้การนี่ละอ้อได้แม่แม่ละอ้อละอ้อแมนเต้นจับมันได้เคยเป็นนักเรียบจำการนั่งเต้เรียบไปบ้านเจ้าจึงต้องติดให้ไงคราวกำจะโอแต่หนุ่มตุ้ยเปย์ออกอะไรต้องเป็นต้องติดให้ไงคราวที่ยืนต้องประชุมภาคอะไรนำมวยโยมาภาคนั่งต้องมันต้องปรามปวนเนี่ยบ้านนี่เป็นหนังจะช่วยอะไรอย่างไปตอนอนาคตไหม ที่ฉันเตรียมเอาเนี่ยนาเรียบจำเนี่ยเขาจะประกาศให้ดังพงตามช่วยตามไปเนี่ยดาวใจฟลายเออจะมือตุ้งจ้าหายไปทางทางทางแล้วเนี่ยเราเรียบเรียบของทางเอาปากเติมเพื่อเอาเติมช่องของเราไปเนี่ยนะจ้าให้ผมเต้นเต้นเต้นให้เอาที่หัวควันควันเออช่องของเราช่องของจ้าเนี่ยตามที่จับดาวเราเป็นท่านเด็กนักการเป็นหัวกระไดเนี่ย จะมาถ่ายเลยลองไปยืนนี่ยืนดาวชาวไปอยู่ชั่นน้ำห้าเลยช่วยบุญมวยดักแต่งงัดงัดเชื่อมริกังอัดมีรูปรวมเฮียเต้ให้เป็นสเก็ตเบอร์กับพวกเกย์พอเรนลองไปเจ๊มาพยายามอยู่ชั่นน้ำเนอะปีตะโบ้ละติดเจ๊อ่ะเราปิ้งอย่างมองปิ้งมาเพื่อโอเชียนบูลวอลก็เกย์คลั่งเหมือนเต้ให้ยืนนี่สกัดเตอร์สกัดเตอร์จังใจชาวอเมริกันคริสเตียนอเมริกันลองไปจังบูลเนี่ย สกัดเตอร์ตามช่วยมือเลยร้อยกับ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 ก
ស្រឡាញ់ព្រះយើងខំធ្វើតាមព្រះយើងអត់ច្បុកច្បោះជាមួយលោកីទេសូម្បីតែពហិយនៅខៃដាំងមួយហើយចិត្តវត្តលោកផងយើងអត់ដែលទៅប៉ះពាល់គេទេវត្តគេធ្វើអីក៏យើងអត់ដែរទេហើយពួកគ្រីស្ទានពេលនោះប្រកាសប្រជាឲ្យតស៊ូត្រឹមត្រូវមែនទែនពេលនោះពី30ឆ្នាំជាមកដល់ឥឡូវខ្ញុំសង្កេតឃើញកាន់តែខ្សោយទៅខ្សោយទៅហើយចូលទៅគេវិញហើយចេះតែបធូរបធយឥឡូវយករឿងចូលឆ្នាំខ្មែរនេះមុននិយាយរឿងខ្មែរនេះតិចប្រហែលឆ្នាំមុនបងម្នាក់សមាគមប្រធានសមាគមនៅបងឈិនអីហ្នឹងនៅអាមេរិកទ្វីបអាមេរិកនេះគាត់បាន Master 2 MBA ហើយនៅ MPA ស្គាល់ទេ Master of Business Administration ហើយនៅ Master of Public Administration គាត់បាន Master 2រឿងពាក្យភាកចេះអត់ដឹងរឿងហ្នឹងទេគឺនោះគូសម្បត្តិគេហៅខ្ញុំទៅជួយប្រជុំអយុបលអាដាអេដូរ៉ាដូហ្នឹងក៏ធ្វើបនចូលឆ្នាំខ្មែរទៅជួយគេជួយយូរទៅគេឈប់ជួលឲ្យជាធិរោរឿងពួកសមាគមមួយហ្នឹងគេចាញ់មុខតវ៉ាហើយគូសម្បត្តិគេហៅខ្ញុំទៅខ្ញុំថាបងឯងមិននាំគ្នាទៅធ្វើបាតកម្មនៅមុខ City Hall ទៅទៅយកអាដាញ់ញើយយកអាដាញ់ញើយអីស្គរឆៃចាំអីទៅពាក់ក្អាវខូស្ទូមខ្មែរទៅឈោបវាយពេញនឹងវាយតែវិញផ្អើលផ្អើលអាអីក៏ផ្ទះវោហោះមកអីទៅក្រោយទៅបានចូលទៅប្រជុំនៅក្នុង City Hall ថ្ងៃអង្គារនោះបានគេឲ្យមកវិញបងប្អូនអត់ដឹងទេរឿងហ្នឹងអេដូរ៉ាដូនេះហើយឥឡូវត្រឡប់មកធ្វើរឿងនេះវិញពេលចូលចាំខ្មែរគឺភាកច្រើនធ្វើទាំងអាទិត្យហើយយើងពិបាកនឹងចូលរួមជាមួយហើយតែប្រជុំខ្ញុំប្រាប់ខ្ញុំថាពួកឈើជាប់អត់បានទេបងបាយធ្វើទាំងអាទិត្យហើយគេអត់ចោលយើងទេគេអត់គិតយើងទេគេធ្វើហើយហើយតាំងពីកម្មវិធីចម្បងឡើយមានដឹងចាប់ផ្លឹកទេបងប្អូនអត់ដឹងចាប់ផ្លឹកព្រោះខ្ញុំនៅក្នុងចំណោមហ្នឹងខ្ញុំនៅពីដំបូងមកកាលណាកម្មវិធីចូលឆ្នាំខ្មែរចាប់ផ្ដើមឡើងគឺគេត្រូវសូត្រមន្តបើកកម្មវិធីហ្នឹងសិនលោកសង្ឃជាអ្នកសូត្រមន្តបើកសូត្រប្រោសទឹកដើម្បីអភរេដើរនេះណាពីដើមហ្នឹងឡើងពេញឥឡូវអស់ហើយខ្ញុំឃើញតាមរូបថតទេខ្ញុំបានទៅទេបាក់បែកគ្នារឿងនយោបាយរឿងអីហើយយើងនេះវាពិបាកនឹងទៅចាប់អាចបានតែ2ដងគេចាញ់វិឆើតមកខ្ញុំអាចបានតែ2ដងគេតែប្រហែលឆ្នាំទី8ហើយរឿងនេះដូច្នេះវាពិបាកនឹងយើងចូលទៅហើយខ្ញុំឃើញពួកគ្រីស្ទានមួយចំនួនគេចូលទៅវាមិនតិចទៀនទេរបៀបគេចង់ធ្វើមកគេធ្វើទៅអ្នកខ្លះគេដើរហែនឹងដែរលើកឈើឆ្កាងអីជ្រៀងអីជឿតែប៉ុន្តែពីប្រវត្តិសាស្ត្ររបស់គ្រីស្ទានយើងពីដើមមកយើងតែរួមមួយគេចឹងអត់ទេគ្រីស្ទានយើងអត់ចូលជាមួយពួកលោកកៃពួកអ្នកថ្វាយបង្គំរូបបដិមាករចឹងទេគេតែគេយើងតែយើងហោរាចាំឯងវិញ្ញាចាមួយជាងម្នាក់ហើយតែឃើញពួកគ្រីស្ទានផាសទ័រមួយចំនួនគេចូលទៅអត់តិចទៀតអីគេទេប៉ុន្តែតើបានប្រយោជន៍អីដែលយើងចូលដល់ទី1យើងចូលក្នុងកម្មវិធីរបស់គេទៅហើយចូលឆ្នាំខ្មែរនេះត្រូវនិយាយថាមិនមែនចូលឆ្នាំខ្មែរទេចូលឆ្នាំព្រហ្មញ្ញសាសនាពុទ្ធសាសនាខ្មែរមហាចក្រានអត់ទាំងទេបងប្អូនគ្រីស្ទានអត់សិក្សាស្រាវជ្រាវទេខ្ញុំស្រាវជ្រាវមើលហើយមហាចក្រានឥឡូវឆ្នាំ2014នេះគេធ្វើធំនៅអង្គរវត្តមហាចក្រានមិនស្អីមហាចក្រានដឹងទេអត់មានពេលបញ្យលទេហើយមួយទៀតត្រឡប់មកពីរឿងប្រពៃនេះទំនៀមទម្លាប់យើងពិបាកណាស់គ្រីស្ទានយើងមានតែប្រមុខទេយើងរឹងគេថាយើងតែចេះយើងមិនជាខ្មែរយើងមិនចូលជាមួយពុទ្ធសាសនាកម្មវិធីបន់ទៀនអីគឺតែពីក្បាលដល់ចុងជើងគឺពុទ្ធសាសនាទាំងអស់បន់ស្រុកខ្មែរគឺបន់សាសនាមិនមែនបន់ធម្មតាទេហើយបងប្អូនមួយចំនួនទៀតអត់គិតចាប់ផ្លឹករឿងនេះទេនៅស្រុកខ្មែរសបាយទៅដើរលេងអង្គរវត្តប្រាសាទអង្គរវត្តនេះតើគេសង់ដើម្បីអីហើយដែលយើងដើរចូលទៅខ្លោងទ្វារខ្ញុំទៅតាំងពីខ្ញុំនៅទូចរហូតដល់ខ្ញុំធំខ្ញុំទៅចាស់ដងហើយខ្លោងទ្វារអីខ្លះយើងចូលទៅក្រោមខោទ្វារហ្នឹងគាត់តែបើកឡានចូលទៅក្រោមទ្វារហ្នឹងយើងត្រូវចូលទៅក្នុងរដ្ឋបារមីវិញ្ញាណរបស់គេនឹងទៅហើយនេះអាមើលឃើញនេះក៏តានៅលើដីដែលមើលឃើញសត្វរូបបមិមាកោរូបអីទាំងអស់សត្វគេច្រាក់និបាយបយលដឹងរឿងហ្នឹងអានឹងមើលឃើញនៅអាខាងក្រោមដែលយើងមើលអត់ឃើញទៀតនៅដីក្រោមដីគេកប់នៅក្នុងកូលេនឃើញហ៎អពុកខ្ញុំបើកឡានទៅជាប់ឡានអាមេរិកកាំងផអ UX ឆ្នាំ57ទិញពីសុកសៀមទៅថ្មីចាស់បើកទៅជាប់ខ្លេខ្សាច់មិនសិន8ប៉ុណ្ណានេះក្នុងកូលេនអាទឹកហូរហ្នឹងគេឆ្លាក់
គេឆ្លាក់រូបព្រហ្មញ្ញសាសនាព្រះព្រហ្មញ្ញសាសនាមិនមែនព្រហ្មញ្ញសាសនាទេហើយឲ្យអាទឹកហូរតាមខ្ញុំកលេនហ្នឹងវាចុះមកស្ទឹងសៀមរាបចុះមកស្ទឹងសៀមរាបឲ្យច្រាស់ចូលទៅក្នុងបឹងទន្លេសាបបឹងទន្លេសាបវាចាក់ទៅតាមស្ទឹងទាំងអស់គឺបានន័យថាអ្វីគឺត្រូវមកតាមនឹងព្រហ្មញ្ញសាសនាទាំងអស់យើងអត់ដឹងទេទៅលេងត្រជាក់ទឹកត្រជាក់មួយត្រជាក់ប៉ុន្តែគំនិតរបស់គេគេសង់គេបញ្ចុះសីមាគេធ្វើអត់អីគេនៅទាំងអស់ឲ្យទឹកមកស្រុកខ្មែរនោះចាញ់ពីកំពូលភ្នំអឺអីគូលេនហ្នឹងហូរចុះមកដូចថាស្រុកខ្មែរទាំងអស់នៅក្រោមបារមីរបស់គេទាំងអស់មានតែប្រមុខទេយើងប្រហែសយើងលេងសើចយើងអត់ដឹងគ្រោះថ្នាក់តើអត់អីទេលេងភ្លើងទៀតតាមគេតាមឯងទៅអូខេនេះក៏តែខ្លីទេខ្លាយក្រោយជិះគ្មានផាសទ័រណាហ៊ានអធិប្បាយនិយាយរបៀបហ្នឹងទេផាសទ័រភាកច្រើនគេអត់ហ៊ានប៉ះពាល់ទេរឿងហ្នឹងហើយត្រង់ថាដោយសារតែយើងរស់នៅក្នុងសញ្ញាថ្មីនេះណានេះបើយើងរស់ក្នុងសញ្ញាចាស់ព្រះអង្គវិផ្ចាយើងហេះធ្លៀមព្រុះព្រុះអំពេចនេះគេអត់សារសម័យប្រគុណទេអាឥឡូវគ្រីស្ទានដើរទៅណាមកណាគឺអត់ពាក់អាក្រោះទេអត់ពាក់អាក្រាពីទេដូចគេសប្បាយណាអត់មានពីដើមដើរដើរកបៀតកពីកាន់ឥឡូវអត់ទេអត់អត់ទេគ្រីស្ទានឥឡូវអត់ឃើញមានកាន់ទេអត់ឃើញពីដើមទៅណាទៅកពីកាន់ឥឡូវអត់ទេណាអូខេឥឡូវប៉ុណ្្នឹងហើយឥឡូវចូលមកសាច់រឿងយើងម្ដងខ្ញុំទូព្រះអង្គម្ដងមកមកទៀតចុះខ្ញុំព្រឹកមិញអាឡានខ្ញុំវាខោអាកូនខ្ញុំបើកវាខោបើកមកវាកាត់វត្តលោកនេះវត្តលោកគាត់ស្បួតទុកណូណូវត្តលោកសៀមនេះវត្តឯណាគេហៅវត្តឯងកៅកៅដែរបើកដែរកៅដែរវត្តកៅដែរមិនបើកដែរកៅដែរវត្តយូរកៅដែរអូឈរតំងជួស្ពះតាំងពីឃើញហើយទៅម៉ោង9ជាងឈើអត់មិនបើកទេគេបើកមុនគេបើកតាំងបោកឈរតំងជួជាងអូយទៅពេញហើយពេលខ្លះនឹងជិះទាំងបើស3 4ទៅមកពីទឹកសះមកចឹងហើយយើងនេះទៅហើយយើងស្កាត់ទៅស្កាត់ទៅហើយយើងនឹងកាន់តែយ៉ាប់តទៅទៀតយើងកាន់តែពិបាកតទៅទៀតអរគុណបាទឥឡូវយើងចូលមកក្នុងសេចក្តីអធិប្បាយបន្តទៅទៀតអំពីព្រះមេស៊ីរបស់យើងព្រះមេស៊ីរបស់យើងនៅក្នុងកាពីដានីយ៉ែលចំពុក9ខ5យើងអានពីលើកមុនហើយគឺបានប្រាប់ឲ្យឃើញថាជាលើកទី1ហើយកាពីសញ្ញាចាស់បានប្រាប់របៀបព្រះមេស៊ីដើម្បីឲ្យអារម្មណ៍របស់កូនចៅអ៊ីស្រាអែលទៅអនាគតចងចាំនៅក្នុងខួរក្បាលអំពីព្រះមេស៊ីមិនមែនចងចាំពីរឿងចូលឆ្នាំខ្មែរទេមិនមែនចូលចាំរឿងអីទេឲ្យកូនចៅអ៊ីស្រាអែលនឹងចងចាំអំពីព្រះមេស៊ីរបស់ខ្លួនដាក់នៅក្នុងចិត្តនៅក្នុងគំនិតឲ្យចងចាំថានឹងមានព្រះមួយអង្គដែលសន្យាដោយលោកម៉ូសេនៅកាពីយើងអាចបាច់បើមើលទេចាំតិចយើងមើលច្រើននៅកាពីចោទីកថាចំពុក18ខ15ដល់19ថាព្រះនឹងចាត់ព្រះមេស៊ីមកជាព្រះមេស៊ីតាមរបៀបសង់របៀបអឺរ៉ុនជាសម្ដេចសង់ដ៏ខ្ពស់បំផុតជាព្រះមេស៊ីនៃជនជាតិអ៊ីស្រាអែលជាស្ដេចនៃលួងដាវីតហើយបានចែងប្រាប់បង្រៀនឲ្យការទាំងអស់នឹងឲ្យកូនចៅអ៊ីស្រាអែលនឹងរងចាំព្រះមេស៊ីនៅក្នុងកាពីសញ្ញាចាស់បានប្រាប់នៅក្នុងកាពីដានីយ៉ែលហើយសេចក្តីសន្យាប្រាប់អំពីព្រះមេស៊ីនេះគឺជាសេចក្តីសង្ឃឹមដល់ដំណរវងកូនចៅអ៊ីស្រាអែលតរហូតថានឹងមានស្ដេចដែលជាព្រះដ៏ខ្ពស់បំផុតឲ្យជាងមកហើយគំនិតនេះត្រូវចងចាំនៅក្នុងអារម្មណ៍នៅក្នុងវិញ្ញាណនៅក្នុងការរស់នៅរបស់ពួកកូនចៅអ៊ីស្រាអែលហើយកូនចៅអ៊ីស្រាអែលយកការអស់នេះមកទុកក្នុងចិត្តនឹកចាំហើយយើងមានឯកសារជាច្រើនបាទនៅសល់ទុកចំពោះរឿងនេះហើយបងប្អូនមួយចំនួនប្រហែលដឹងរឿងនេះពេលសតវត្សទី1ទី2មុនព្រះយេស៊ូវប្រសូតនេះនៅក្រុងយេរូសាឡឹមពេលតែគេ rebuild temple second temple នឹងទៅហើយព្រះវិហារទាំងមូលនោះវាចេះតែខុសទៅពុករលួយទៅដើរឆ្ងាយពីព្រះច្រើនកាន់តែច្រើនឡើងពួកសង្ឃពួកអីហ្នឹងមុនមានពួកចាប់ដើមមានពួកផារីស៊ីសាដូស៊ីនឹងមកទៀតព្រះវិហារក្រុងយេរូសាឡឹមចេះតែមានអំពើអាក្រក់អំពើពុករលួយយើងដឹងហើយក្រោយមកទៀតដូច្នេះមានមួយក្រុម
ពហាសៀនពួកហ្នឹងគេដកខ្លួនចេញពីក្រុងយេរូសាឡឹមពួកសង្ឃគេដកខ្លួនគេមួយក្រុមមកគេមកនៅក្នុងទីរិហោរថាកន្លែងខាងក្រោមទន្លេ Dead Sea សមុទ្រស្លាប់ខាងក្រោមហើយពួកនេះគេសង់ទីលំនៅរបស់គេហើយគេរស់នៅរបៀបដូចជាកែតមុនស្ទេរីរបៀបជាព្រះវិហារខ្ញុំចង់ប្រាប់តែពាក្យវត្តនេះក៏បាត់តែមិនដឹងថារស់នៅដាច់សង្វាយពីគេហើយគិតអំពីព្រះខ្លាំងជាងគេពីព្រោះក្រុងយេរូសាឡឹមជាទីក្រុងធំព្រះវិហារក៏ទីក្រុងធំនៅក្នុងទីក្រុងធំធំពេកទៅវាពុករលួយវាទៅជាសម័យទៅពីលោកកៃពេកហើយពួកនោះគេដកខ្លួនមកនៅទីរហោស្ថានហើយបានគៀឲ្យបានចិត្តទៅដល់ព្រះអង្គហើយគេមានយកឯកសារគម្ពីរជាច្រើនយកមកទុកមកដល់សប្តាហ៍យើងនេះដែលយើងនៅមានគេហៅថា Dead Sea Scroll នោះនៅស្ទល់ឯកសារទាំងអស់ហ្នឹងដែលថាពួកហ្នឹងបានយកមកលាក់ទុកនៅឯព្រះវិហារយេរូសាឡឹមនោះរងរវៃបំផ្លាញដុតចោលចង់អស់ហើយនេះគាត់តែជម្រាបឲ្យដឹងថាប្រវត្តិគម្ពីរយើងដែលយើងមាននេះហើយគាត់តែមួយម៉ាត់ទៅទៀតចាំបងប្អូនយើងអត់ដឹងពួកអ្នកដែលគេទីទៀងគេថាទៅជឿអីគម្ពីរនឹងសរសេរ copy តគ្នាដល់ឆ្នាំ1948គេបានរកឃើញ Dead Sea Scroll កូនថ្មីម្នាក់វាទៅរកឃើញហើយពួកខាងអ្នកប្រាជ្ញគម្ពីរគេទៅរកឃើញហើយគេយកគម្ពីរនោះមកមើលផ្ទៀងផ្ទាត់ចាំមានពេលបញ្យល់ច្រើនទេគឺអត់ខុសគ្នាទេពីគម្ពីរនោះ2000ឆ្នាំមុនគម្ពីរអេសាយថា Dead Sea Scroll ហើយចូលមកដល់សតវត្សទី1ពួកកូនចៅអ៊ីស្រាអែលនៅតែរងចាំសតវត្សទី1មុនគឺសក្រាចាំនិយាយថាសតវត្សទី1 BC រងចាំថានឹងមានព្រះអង្គម្ចាស់នឹងជាងមកហើយកូនចៅអ៊ីស្រាអែលនេះវេទនាច្រើនណាស់វេទនាច្រើនដោយសារតែក្បាលរឹងមិនព្រមដើរតាមព្រះនឹងឯងមិនព្រមថ្វាយបង្គំព្រះយេហូវ៉ាទេសប្បាយនឹងទៅព្រះបែលសប្បាយទៅថ្វាយបង្គំរូបសំណាករឿងអីផ្សេងផ្សេងព្រះយេហូវ៉ាចៅបានជាព្រះអង្គវាយផ្ចាព្រះអង្គធ្វើបាបព្រះអង្គបង្រៀនប៉ុន្តែព្រះអង្គនៅតែផ្ដល់សេចក្តីសង្ឃឹមដល់កូនចៅអ៊ីស្រាអែលថាព្រះនឹងចាត់ព្រះអង្គមួយអង្គព្រះវេស៊ីព្រះអង្គនឹងចាត់ប្រេងតាំងព្រះអង្គនោះឯងដោយព្រះអង្គម្ចាស់ផ្ទាល់ហើយពាក្យក្រិចឥឡូវយើងជិតចាប់ផ្ដោតតាមចូលដល់សម័យក្រិចហើយពាក្យក្រិចគេហៅ Christos តែយើងបកប្រែទៅជាអង់គ្លេសហ្នឹង Christនឹងមកពាក្យក្រិចកម្ពីយើងសរសេរជាភាសាក្រិចពីសញ្ញាថ្មី Christos ហើយពាក្យក្រិចហៅថាជាព្រះអង្គម្ចាស់នោះមានហៅថា Kyrios ដូច្នេះអ្នកនិពន្ធកម្ពីដែលបានរៀបចំព្រះបានហៅឲ្យរៀបចំមកនេះគេបានហៅព្រះនាមព្រះអង្គម្ចាស់ថាជាព្រះមេស៊ីសម្ដែងឲ្យឃើញនូវភាពដែលព្រះអង្គចាក់ប្រេងតាំងបន្តិចទៀតខ្ញុំជម្រាបរឿងនេះតែខ្ញុំចេះតែសួរពីដើមមកតើប្រមាណអ្នកគ្រីស្ទានប្រមាណអ្នកស្គាល់ព្រះនាមព្រះស្គាល់ព្រះនាមព្រះប៉ុន្តែតើព្រះយេស៊ូវទេព្រះនាមចង់សួរថាតើប្រមាណអ្នកស្គាល់ព្រះនាមហើយឋានៈសំខាន់ណាឋានៈរបស់ព្រះដូច្នេះព្រះមេស៊ីនេះមានបានចែងបានចិត្តព្រះអង្គដាក់ឲ្យនៅក្នុងចិត្តកូនចៅអ៊ីស្រាអែលហើយនឹកចាំហើយព្រះនឹងបង្ហាញការអស់ទាំងនេះឲ្យឃើញនៅព្រះរាជបត្រាដ៏ខ្ពស់បំផុតព្រះរាជបត្រាដ៏ខ្ពស់បំផុតគឺជាព្រះមេស៊ីហើយពេលត្រូវដឹងថាអញ្ចេះកូនចៅអ៊ីស្រាអែលនៅក្នុងសតវត្សទី1ទី2នេះភាគច្រើនអត់ចេះភាសាហេប្រឺទេពីព្រោះ Hellenic culture ចូលតាមរក្សាប្រពៃណីរបៀបរបបពួកក្រិចមុនរ៉ូម៉ាមកចូលពួកក្រិចគេយកអក្សរសាស្ត្រប្រពៃណីយកមកត្រួតត្រាដោយខ្មែរបារាំងមកត្រួតត្រាខ្មែរហើយកូនចៅអ៊ីស្រាអែលភាគច្រើនសាសយូដាវាមាន2ក្រុមមួយក្រុមពួក Hellenic culture ពួកមួយក្រុមគឺគេដូចយើងដែរខ្មែរក៏ដូចគ្នាដែរខ្មែរវាស្តៀងគ្នាទីដែរខ្មែរយើងមាន2ក្រុមបាទអត់ដឹងចាប់ផ្លឹកទេមួយក្រុមគឺខ្មែរដែលយើងនេះជនភៀសខ្លួនមករស់នៅស្រុកអាមេរិកហើយខ្មែរមួយក្រុមទៀតខ្មែរនៅស្រុកខ្មែរប្រពៃណីរបៀបនិយាយការរស់នៅខុសគ្នា
dương rồi bị bạc kén dương chân tới dương dương khai kê tới dương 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 chột chệ cái bao dương tai chòng khò tầm ná dương có khó bị khai là không sợ khai mẹ mẹ tầm ná dương ná khó hay là biết dương là dây bị xa mà dương khó bị kê đây khó bị sợ khai thì sợ tới sợ khai kê thì cứ cái đắng thì ta dương mà mẹ khai sợ khai thì phù dương mà nói như sam sập sam chiên dương đôi à mày căng trời này khi mà nó sợ mày như phía trên trời chỉ sợ khai nhưng chân chân bị thay đang ở chân bị tật chờ rôm tham chờ rôm chả mà dùng vậy đạp nó à lấy mà đạp như bị sam sập bị sam sập bay chân nam hay dương này như trời chỉ sợ khai tiệt để cho dương ta giảm mày căng trời này đang ở đằng luôn rồi đằng luôn đang là biết dương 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 ta sợ khai hay chúng ta mà mình như bật tránh thì trong tay tiền thuật mà đang khi cố sạn trở ra cho như thế cái stop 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 à nhiều người bị tự chấp stop ai các bạn stop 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 ai cái bọc này ở miền Nam chui mưa nên ta chúng ta như mình thay như bật tránh anh nó bị tránh mắc luôn ai như mình thay như cách riêng từ thuật mà gì ăn đấy thì bắt đầu bị tránh mắc luôn ai chăng để xem biết dễ mình chăng hay con cha Israel cái chăng đại bên nó buộc sát na buộc bắp thua rồi bỏ gạch nó cho mà đó Israel hay hai mươi chục nuốt ắt che phía xa hai bờ tê phía xa hai bờ cứ nơi tại khnông preo hì tê nơi tại khnông preo hì tê tại khnông cùng pi tê ắt nên chơi phía xa hai bờ tê nên chơi phía xa ấy nó cách đó nó cho sờ la riêng mà chạy mới bị đăng từ nã là đăng ấy purat Israel sát cho vati pi tim vui từng rom jari anacha preo hì suy nên chơi phía xa ấy mình mình chỉ ăn lì thế nữa thôi chứ chứ pizza đắng đấy cái gì pizza Hebrew nó Hebrew đó nó có pi đấy đôi phần lấy đôi thằng quạt chứ pizza ấy pizza xăm mai thì gì rồi ngày Israel thì chôn chết pizza chết từ riêu đã khó chết riêu đã khó từ là tăng từ Greek từ Hebrew Phật Giêsu bằng riêng phụ con cha Israel thì pizza ấy Aramaic mình Arab thế Aramaic Aramaic nếu biết dịch riêng là Hebrew tình bạn ta biết mặt đâu kia từ ngõ thì con cha Israel ở trên Hebrew thế Hebrew toa tại nhà năng riêng từ phương chỉ Rabbi nè được nè từ cha ta Phật Giêsu bằng riêng thì xa xa mang đây kinh dân là Aramaic Aramaic mình Arabic Aramaic Aramaic chạm vào chút ba được chứ nè Preh Messi chỉ phía xa Hebrew Preh chỉ phía xa Greek Christos Christos dự bỏ Preh chỉ ông lấy chỉ Christ là chỉ khmai tôi chỉ Christ Christ nó mà Christ tăng nghe Christ Preh Christ được chứ nè bên ấy con cháu Israel phía trán ắt chết phía xa hay bờ tê để chết khi trai bỏ prai cầm pi sẽ nhà cha chẳng mu nấy một chia phía xa Greek Greek chỉ phía xa Pleka chia kỳ pra tu tử phía xa Aramaic chỉ phía xa Samanh xa tam tia tam ấy cái gì Aramaic được chết buộc nẹp prai nâng cái bộ prai sắp thu chân nâng bộ prai bị Hebrew màu chỉ phải xa Greek hãy dưới ngọt đăng tiết bị vô bộ vô tà nâng cái hai thả Alexandria tí krong Alexandria nâng chia tí krong vui đó thống tí pi tí bay rồi bỏ chạc phục rồi bỏ Greek hai cái bằng ca chìa bằng ná lai lai bì dân thông nâng tình hãy nhạc prai nâng cái bán bộ prai bị xa Hebrew một chỉ phải xa Greek cái hào thả sắp thu chân vì chúng ta là bế đại bệnh giê xu bởi ông chết hai bởi nâng khăn ông ca thật bằng an cùng bì mà rìa bằng riêng bởi ông ai an cùng bì chỉ bởi xa hai bởi bởi ta bởi xa hai bởi nó chỉ bởi xa rõ bốn chân nam ta hai mà mình chỉ bởi xa hai bởi như vậy xa mạnh tê vì chúng ta biết Greek Christos đi bạn đây thả chắc bình tặng trong nắng hai đại bản dịch trong trong tài bằng hai bằng chia thả ao làm ắt trong nắng cứ bia ra bao giờ mình men còn tại bản niêm thế mình men bản niêm bản Giêsu trong tại bản niêm thế chia thành nã đọc bùa bẩm phật tại bia ông cha chắc bình tặng tại tòa khó khăn nhất đấy mình men tại bản Giêsu thế bản Giêsu Christ
คริสต์นั่งคือประมาจักเปร่งตั้งประอมาจักจักเปร่งตั้งมวยอ่องแต่ประมาจักเปร่งตั้งแล้วยังนั่งบางปีมือคลาดเดี๋ยวจบมาต่อปีแต่บางมือกับปีแล้วในนาช่วยบางในกับปีไทยซาโลนิกไทยซาโลนิกสายตีมวยจิ้มปุกมวยคอดอกมวยไทยซาลอนิกสายตีมวยจิ้มปุกมวยคอดอกมวยไทยจิ้มปุกมวยคอดอกมวยบ้านขอดอกไปบ่าดูอ่านขอดอกขอดอกขอดอกบ่าหายเอาบางจังเปรี้ยจะบอกตราเปรี้ยตรงเรียกมองไปทางสู่แต่เปรี้ยปานเคราะห์เอาตรงรูปิดลับหลังบินคือที่เปรี้ยยืนสู่แต่ตรงเคราะห์เอาเยื่อรูปิดใส่ใจเงาตะบกบ่าอาทิตย์กลายยืนโจดอลพิธีដល់ពិសេសមួយគឺព្រះអង្គមានប្រជញ្ញៈរស់ឡើងវិញហើយពីមួយឆ្នាំទៅមួយឆ្នាំមនុស្សកាន់តែភ្លេចកាន់តែខ្ជិលកាន់តែមិនចាប់អារម្មណ៍អំពីការដែលព្រះយេស៊ូវមានប្រជញ្ញៈរស់ឡើងវិញទេដូច្នេះកន្លែងត្រឡប់មកកន្លែងខ10នេះវិញបាទប្រាប់ថាយ៉ាងម៉េចប្រាប់ថាព្រះរបស់យើងនេះព្រះសិទ្ធិបត្រារបស់យើងនេះព្រះអង្គជាមកពីឋានសួគ៌ឥឡូវទុកមកកំណត់ខាងក្រោយកន្លែងព្រះអង្គមានបច្ចុប្បន្នរស់ឡើងវិញសិនគាត់តែបង្ហាញថាព្រះរបស់យើងជាព្រះដែលជាងពីឋានសួគ៌មកមិនមែនជាមនុស្សคล้ายតែជាព្រះទេឥឡូវយើងមើលតទៅទៀតមើលក្នុងកាឡាទីជំពូក1ខ1មួយខដែរកាឡាទីមុខអេភេសូក្រោយអេភេសូមុខអេភេសូកាឡាទីជំពូក1ខ1ខោមួយចា៎ពុទ្ធពុយខោកាឡាទីសម្បត្តិបុលខ្ញុំដែរជាសាវកមិនមែនអំពីមនុស្សឬដើមសារមនុស្សទេគឺដើមសារព្រះយេស៊ូវគ្រីស្ទនិងព្រះតរជាព្រះមរណាដែលបានត្រង់ឲ្យទ្រង់រស់ពីស្លាប់បាទស្លាប់ឡើងវិញអនុមួយវិញដូច្នេះលោកសាវកពោបានប្រាប់ហើយថាព្រះរបស់យើងដែលមិនខ្ញុំមិនចង់ចេះចង់តន់ចូលទៅដល់សេចក្តីថ្លែងអំពីព្រះអង្គមានបច្ចុប្បន្នរស់ឡើងវិញប៉ុន្តែខកំពីនេះសិតតែបញ្ជាក់អំប្រាប់ថាព្រះរបស់យើងជាព្រះមេស៊ីជាព្រះដែលមានបច្ចុប្បន្នរស់ឡើងវិញជាព្រះដែលព្រះចាត់ឲ្យមកមិនមែនមនុស្សទេហើយត្រូវឲ្យដឹងច្បាស់ថាព្រះគ្រិស្តនេះជាឋានៈរបស់ព្រះយេស៊ូវឋានៈខ្ពស់បំផុតមិនមែនគ្រាន់តែជានាមទេគឺជាឋានៈគឺសំដៅឋានៈគឺមានថាបុណ្យស័ក្តិឋានៈដ៏ខ្ពស់បំផុតដូច្នេះព្រះរបស់យើងព្រះនាមព្រះយេស៊ូវគ្រិស្តគឺតំណាងបង្ហាញថាព្រះអង្គជាព្រះដែលមានឋានៈដ៏ខ្ពស់បំផុតហើយបទទំនាយជាច្រើនបានបង្ហាញបានប្រាប់ថាអំណាចឋានៈរបស់ផងព្រះអង្គឥឡូវយើងមើលនឹងផ្អាកនៅកន្លែងនេះតិចហើយយើងប្រហែលជាផ្អាកទៅនេះសិនចុះហើយនៅកិច្ចការជំពូក2កិច្ចការជំពូក2ខ3យើងមើលកពីកិច្ចការជំពូក2ខ3បន្តិចជំពូក2ខ3ក៏មានអន្តរដូចជាអន្តរលើដែលបើកដែលបែកចេញពីគ្នាលិចមកឲ្យគេឃើញហើយមកសង្ឃឹកលើគេគ្រប់គ្នាបាទព្រះរបស់យើងមិនមែនធម្មតាទេសិតតអភូតហេតុអស្ចារ្យធ្វើឲ្យព្រឺខ្លាចច្បាស់ជាខ្ញុំជម្រាបម្ដងទៀតថាដោយសារតែយើងរស់នៅសម័យប្រគុននេះទេរស់នៅជំនាន់ដើមភ័យខ្លាចណា
ព្រះរបស់យើងអស្ចារ្យមិនមែនលេងទេហើយទៅប្រចាំនៅកន្លែងនេះមួយទៀតចាស់នៅក្នុងលូកាចំពោះ2ខ 11 ลูกาจะปุกปีข้อดับมวยตั้งบัดในไทยนี้เมียนประอังสองครูมวยอังประโซดอเนี่ยรอกเนียในกรงดวงดาวิดคือชีพระคริสต์ดอชีพระอังมาจ่าเปรียรบอยยืงยิ่งจังสกัดในกลายขังกลายนี้คือพระคริสต์ชีพระอังสองครูชีพระอังมาจ่า ហើយព្រះរបស់យើងយើងបានដឹងហើយថាបានតាមខ្សែតាមវងរបស់ដាវីតហើយថ្ងៃក្រោយបន្តទៅទៀតយើងនឹងបន្តគឺអធិប្បាយនេះបន្តទៀតអំពីព្រះមេស៊ីហើយយើងនឹងមើលចាប់តាមតាំងពីកាពីលោកកបាត់ដល់ពីវិវរណៈយើងបើកចោះមើលអំពីព្រះមេស៊ីនោះ ដែលព្រះអង្គបានបង្ហាញព្រះអង្គបានសម្ដែងនៅគ្រប់ទាំងកម្ពីទាំងមូលតាំងពីកម្ពីសញ្ញាចាស់ដល់កម្ពីសញ្ញាថ្មីគឺសម្ដៅបង្ហាញអំពីតួអង្គព្រះមេស៊ីទាំងអស់ហើយថ្ងៃក្រោយយើងនឹងរៀនមើលតើកម្ពីទាំងអស់នឹងបានចែងប្រាប់យ៉ាងមិនខ្លះអំពីព្រះមេស៊ីដូច្នេះយើងផ្អាកប៉ុណ្្នឹងសិនចាស់ព្រះអង្គ បាទអរគុណព្រះអង្គអរគុណលោកគ្រូដែលបានចែកចាយពីព្រះបន្ទូលបាទអរគុណព្រះអង្គហើយព្រះបន្ទូលបាទព្រះអង្គផងព្រះអង្គហើយយើងនឹងត្រូវចងចាំផងដែរគ្រប់ទាំងព្រះបន្ទូលយើងសង្ឃឹមថាទៅមុខទៀតយើងនឹងបានភ្លឺហើយបានយល់នៅក្នុងព្រះបន្ទូលផងដែរអរគុណព្រះអង្គអរគុណព្រះអង្គហើយយើងនឹងរៀបចំនឹងកម្មវិធីដែលធ្វើពិធីលៀងមកចាប់ផងដែរបាទ អរគុណបងហើយយើងបានមកធ្វើកុំមីញ៉ិនទាំងអស់គ្នាក្នុងព្រះគុណព្រះអង្គជារំលឹកពីព្រះអង្គដែរប្រមាណដោរូបកាយសម្រាប់ជើងរាល់គ្នាខ្ញុំនឹងអានជូនដល់លោកបងប្អូននៅកូរិនថូសជំពូក11ខ 23ត្បិតឯសេចក្តីដែលខ្ញុំបានបង្រៀនដល់អ្នករាល់គ្នានោះទុក ជួយឲ្យទុំគុំអ្នកនាងអត់ចូលក្រោយ
chung về bây giờ của phòng trùng hãy trung lưu bảo bảo phòng riêng nói chung quân tổ hình phòng ngã bảo tân chỉ sân của phòng trùng phòng ngã trung lưu bảo phòng trùng thêm bây giờ tính phòng ngã bảo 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 xâm áp bảo trùng quân tổ hình hãy bảo bảo chia bảo bảo trùng quân tổ hình bảo bảo trùng quân tổ hình xâm áp bảo bảo phòng trùng đã trùng quân mang tổ tiên đến bên đi tên thầy đi bằng sống ông sống áp từng hụt từng cả thì chất tên công đức hay sống ông cũng bây như các khó khăn của thùng cung sống đó ông chui được thùng cung ọc thùng cung ọc thùng cung này chỉ chỉ là một nụn băng ọc hồng trùng để chạy ở sức trùng sống ông chỉ là nụn băng ọc hồng trùng và cùng hô bạc tôi thúc thêm tay của bạn chia ba tờ hộp trung cung những khó khăn của này và trung cung những góc thế bạn ta tam lên tờ hộp phòng trùng và trung cung những góc thế bạn trong trăm thì ca đặt rõ bạn trong lần chỉ ca đặt rõ bạn tổng lên đó sẽ là hộp phòng trùng của này rằng trung cung số mặt than số mặt cốt sắt ốp rút lên phải lên đi rằng là số mặt kế bạn trôn một khẩu trùng số mặt kế bạn nâng chẳng tham bị pháp lô hay đại thần môn chia ra bọc phong bê sư kết đại bản cũng cát mau xong ra bà kế bản hôn lên chỉ điều bật này còn lại hãy tụng cung những bọc lên bản ốc quân bà ông đại bà ông bà túc đần hàng tụng cung bọc lên hỏi bằng cung chỉ vật chỉ điều bật này còn lại nị chỉ xin làm bà hỏi bọc phong trùng tụng cung như là các chúng ta xông nó trùng xông nó ông túc chỉ vật tụng cung những bọc lên bản bằng bà trùng và hỗ trợ trùng đọc cung bọc công ty các bọn mình bằng này tôi cũng tu hai tu tiết xong hai xong tiết xong không được nghiêm được ông chạy trên sức khỏe em này thank you.
khốn bóng Học khốn bóng như Châu được hàm thị dương Chịu bất sát tập trung hai mà xung cổng chơi Học xung thiết hai kia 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 Thank you.
Thank you.